ឧបត្ថម្ភការផ្សាយដោយបូរីសម្បត្តិមានហេង3អបអសាតូក្បាច់គុណល្បុក្កតោចូលជាសម្បត្តិបេតិកភណ្ឌពិភពលោករំលឹកអនុស្សាវរីយ៍ពីអតីតកាលតារាភាពយន្ត7ឌួងចេះក្បាច់គុណល្បុក្កតោយ៉ាងស្ទាត់ជំនាញនៅក្នុងសម័យសង្គមរាស្ត្រនិយមជាពេលវេលាមួយដែលសិល្បៈបុរាណសម័យគ្រប់ទម្រង់និងក្បាច់គុណបុរាណខ្មែរត្រូវបានប្រមូលផ្ដុំនិងចងក្រងឲ្យចេញជារូបរាងផ្លូវការនៅគណៈដែលសិល្បៈគ្រប់ទម្រង់និងក្បាច់គុណទាំងនោះនៅរាយប៉ាយតាមស្រុកតាមតំបន់ពេញប្រទេសយ៉ាងណាមិញក្បាច់គុណល្បុក្កតោបុរាណខ្មែរក៏ត្រូវបានគេឃើញវត្តមានជាផ្លូវការនៅក្នុងទស្សវត្សនោះផងដែរដោយមានការប្រមូលផ្ដុំលោកគ្រូចាស់ចាស់ចំនួនមុនមកបង្ហាត់បង្ហាញតារាភាពយន្តខ្មែរល្បីឈ្មោះជាច្រើនដួងបានទទួលការហាត់រៀនក្បាច់គុណល្បុក្កតោសម្រាប់សុខភាពនិងការសម្ដែងតាមការស្រាវជ្រាវបានឲ្យដឹងថាមានតារា7ឌួងដែលចេះក្បាច់គុណល្បុក្កតោស្ទាត់ជំនាញរួមមាន1លោកហ៊ុយសាន់ជំនាញគុណដំបងវែង2លោកឡាញ់ដូរ៉ូជំនាញក្បាច់ស្រងាយពេន3លោកជាយុទ្ធថនជំនាញក្បាច់ឃុំទាត់ស្មងលោកវណ្ណវណ្ណៈជំនាញគុណដាវព្រះរៀមថ្លែងសរនិងកេណរពំផ្កា5លោកសាសាគុយនីជំនាញក្បាច់ឆ្លាទះ6លោកអោដុំជំនាញក្បាច់ស្រងាយពេន7លោកសេរីរតនាជំនាញក្បាច់ដាល់និងខុំ
តារាភាពយន្តទាំង7ឌួងនេះក្រៅពីហាត់រៀនចេះចាំស្ទាត់ចំណេញហើយនោះពួកគាត់ក៏បង្ហាញក្បាច់គុណទាំងនោះនៅក្នុងខ្សែភាពយន្តជាច្រើនហូរហែគួរឲ្យសោកស្ដាយរកទីបំផុតគ្មាននៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមសាស្ត្រាចារ្យតារាភាពយន្តនិងសិស្សគុណដែលចេះក្បាច់គុណល្បុក្កតោបានត្រូវខ្មែរក្រហមសម្លាប់ចោលស្ទើរគ្មានសល់ក្រោយពេលកម្ពុជាបានសុខសន្តិភាពក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្បាច់គុណល្បុក្កតោក៏ត្រូវបានប្រមូលរៀបចំឡើងវិញនឹងចេញជារូបរាងផ្លូវការជាថ្មីប្រកបដោយមុខមាត់ខ្ពស់គួរឲ្យមានមោទកភាពជាខ្លាំងក្បាច់គុណល្បុក្កតោត្រូវបានចូលនៅក្នុងបញ្ជីបេតិកភណ្ឌសម្បត្តិវប្បធម៌រូបីនៃមនុស្សជាតិរបស់អង្គការ UNESCO ជាផ្លូវការកាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2022នៅព្រះរាជធានីរ៉ាបាតនៃព្រះរាជាណាចក្រម៉ារ៉ុកក្បាច់គុននេះទំនងជាកើតឡើងដំណាលគ្នានឹងការកកើតទឹកដីខ្មែរផងដែររឿងរ៉ាវនេះអាចត្រូវបានស្វែងយល់តាមរយៈរឿងព្រេងខ្មែរតាមការដំណាលតៗគ្នារបស់ដូនតាខ្មែរប្រវត្តិដ៏ចំណាស់របស់ក្បាច់គុនល្បុក្កតោកើតចេញពីពលទាហានម្នាក់ដែលបានប្រើប្រាស់ដំបងរួមគ្នាជាមួយនឹងក្បាច់ដៃជង្គង់ដើម្បីវាយសត្វតោមួយក្បាលដែលតែងតែមកវាយប្រហារយាយីសម្លាប់និងបំផ្លាញទ្រព្យសម្បត្តិរបស់អ្នកភូមិជាញឹកញាប់លើពីនេះទៅទៀតវត្ថុតាងជាក់ស្ដែងនៃប្រវត្តិសាស្ត្រក្បាច់គុននេះត្រូវបានប្រវត្តិវិទូរកឃើញថាមានការឆ្លាក់តាមជញ្ជាំងប្រាសាទតាំងពីទសវត្សរ៍ទី9ដូចជាប្រាសាទព្រះគូបន្ទាយស្រីអង្គរវត្តនិងបាពួនក្បាច់គុននេះបានចាក់គ្រឹះយ៉ាងរឹងមាំនៅក្នុងប្រពៃណីទំនៀមទម្លាប់វប្បធម៌និងជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាជនកម្ពុជាហើយបានក្លាយទៅជានិមិត្តរូបនៃអរិយធម៌ខ្មែររហូតមកដល់បច្ចុប្បន្ននេះដូចក្បាច់គុនខ្មែរផ្សេងៗទៀតដែរគុនល្បុក្កតោប្រមូលផ្ដុំនៅក្បាច់និងស្នៀតយ៉ាងច្រើនដែលយកតម្រាប់តាមតត្យភាពធម្មជាតិនៃជីវភាពរស់នៅប្រចាំថ្ងៃរបស់មនុស្សនាសម័យនោះនិងកាយវិការរបស់សត្វដូចជាសត្វបក្សីសេះខ្លាដំរីកេណរក្រពើក្តាមពស់នាគនិងទាជាដើមជាងនេះទៅទៀតទម្រង់នៃគុនល្បុក្កតោបានបង្កប់ខ្លួននៅក្នុងសិល្បៈបុរាណរបស់ខ្មែរដូចជារបាំប្រជាប្រិយល្បែងប្រជាប្រិយនិងរបាំបុរាណចលនាស្នៀតក្បាច់និងកាយវិការនីមួយៗនៃក្បាច់គុននេះបានបង្កប់នូវភាពទន់ភ្លន់ស្លូតបូតរស់រវើករឹងមាំរហ័សរហួននិងឥរិយាបថរស់នៅរបស់មនុស្សនៅក្នុងសង្គមក្បាច់គុននេះតម្រូវឲ្យវាគៀកនឹងគូប្រយុទ្ធ
ដោយប្រើកែងដៃនិងជង្គង់ជាមូលដ្ឋានសម្រាប់បងប្អូនទាំងអស់គ្នាដែលអាចបង់ប្រាក់រហូតដល់ទៅ36ខែមិនមានការប្រាក់តែឥឡូវយើងចូលទៅទស្សនាផ្ទះគំរូសិនរាល់ការផ្ដល់ជូនពិសេសពិសេសក៏ដូចជាប្រម៉ូសិនផ្សេងៗទៀតនេះខ្ញុំនឹងជម្រាបជូននៅពេលក្រោយខាងមុខនេះគឺជាបន្ទប់ទទួលភ្ញៀវដ៏ធំទូលាយនិងស្រស់ស្អាតហើយអ្វីដែលនឹងបន្ថែមជូនដែលនេះខ្ញុំនឹងជម្រាបជូននេះគឺមានការថែមជូនទូតាំងទូរទស្សន៍ដ៏ស្រស់ស្អាតមួយឈុតនេះផងដែរអញ្ចឹងយើងទៅមើលខាងក្រោយថាតើផ្នែកខាងក្រោយមានអ្វីខ្លះនិងមានការផ្ដល់ជូនអ្វីខ្លះចាខាងស្ដាំណែនេះដែរគឺជាបន្ទប់ទឹកដ៏ស្រស់ស្អាតនិងធំទូលាយអញ្ចឹងយើងងាកមកមើលផ្នែកខាងក្រោយវិញម្ដងចាដែលបរិវេណខាងក្រោយនេះដែរគឺជាផ្នែកផ្ទះបាយដ៏ធំទូលាយនិងមានផាសុកភាពហើយអ្វីដែលកាន់តែពិសេសជាងនោះទៅទៀតចាគឺមានការថែមជូននៅទូចង្ក្រានមួយឈុតលើក្រោមតែម្ដងបូករួមជាមួយនឹងការបំពាក់ជូននៅទុយម៉ាស៊ីនជាក់5ទីតាំងចាអញ្ចឹងយើងឡើងទៅមើលខាងលើម្ដងថាតើបន្ទប់គេនីមួយៗធំទូលាយនិងស្អាតស្អាតនឹងគួរឲ្យចង់រស់នៅបែបណានោះចាដូចដែលបងប្អូនអង្គីស្រាប់មិនដែរនេះគឺជាបន្ទប់គេដ៏ធំទូលាយមានផាសុកភាពព្រមទាំងមានខ្យល់អាកាសនិងពន្លឺចេញចូលបានគ្រប់គ្រាន់សម្រាប់ប្រភេទវិឡាកូនកាត់របស់បងប្អូនកំពុងទស្សនានេះគឺមានទំហំ4ម៉ែត្រ2គុណនឹង12ម៉ែត្រមានបន្ទប់គេងចំនួន4បន្ទប់ទឹកចំនួន5ចាដែលមានទីតាំងស្ថិតនៅភូមិមិត្តភាពសង្កាត់ពេកឯងខណ្ឌឆ្មាអំពើរីធានីភ្នំពេញចាឬបងប្អូនអាចទំនាក់ទំនងបន្ថែមតាមរយៈលេខទូរស័ព្ទ0897977222ឬ0703339020សូមអរគុណMm-hmm.